ចាកម្មកោប្រុសស្រីអាគីសងថ្មីចិត្តអប្រៃប្រឡាយសងខាដាច់ជីវិតឲ្យខ្សៃមរណាមនុស្សស្លូតសងមិនដាច់ក៏លោកាមកប្រហាបែបនឹងចិញ្ចឹមជីវិតហត់នឿយមិនគិតព្រួងជីវិតដើម្បីគ្រួសារដល់ឲ្យកូនបានទៅសិក្សាតែថ្ងៃនេះត្រូវលាលោកាបើអ្នកណាមើលកូនកូនទៅ22មិថុនាអ្នកណាមិនស្លុតអាទាបាក់ស្រុតសង្កត់ផ្ដាច់យកសងខាកម្មមកកសំនងស្លាប់យ៉ាងខ្លោចសាលើកដៃសំពះទេវតាអ្នកណាទុំទឹកភ្នែកបានដល់កំណាចអើយអ្នកកើតរួចហើយបនសល់ឲ្យមនុស្សទុកខ្លោចសារងឈឺចាប់បាត់បង់គ្រួសាររឿងបែបនេះបនទូអ្នកណាបើហេតុការកើតឡើងទៅហើយមិនស្លុតអាគាបាក់ស្រុតសង្កត់ផ្ដាច់យកសងខាកម្មមកកសំនងស្លាប់យ៉ាងខ្លោចសាលើកដៃសំពះទេវតាអ្នកណាទុកទឹកភ្នែកបានអដល់កំណាចអើយអ្នកកើតរួចហើយបនសល់ឲ្យមនុស្សទុកខ្លោចសារងឈឺចាប់បាត់បង់គ្រួសាររឿងបែបនេះបនទូអ្នកណាបើហេតុការកើតឡើងទៅហើយ